បងប្អូននេះមានអ៊ុយស្ទើបឹង អូស្ទើបឹង អ៊ុយស្ទើបឹង អូនេះវីដេអូថ្ងៃនេះចេញមកខុសពីសពមួយដងទេបងប្អូនដោយសារតែបងប្អូនខ្លះឃើញតែខ្ញុំហូបពោះហូបកដោប៉ុន្តែថ្ងៃនេះគឺមករៀងប្លែកទេបងប្អូនគឺបងប្អូនខ្លះធ្លាប់លើតែ oyster គេរស់នៅក្នុងសមុទ្រហើយ oyster អីហេតុអ្វីមកនៅក្នុងបឹងវិញបងប្អូនហើយថ្ងៃនេះគឺតនេពីការងារពីអ្នកកូនមេបឹងក៏ទៅរោមេបឹងតែម្ដងទៅហើយទេសភាពយើងនៅតែដដែលបងប្អូនគឺថាស្អាតយូរតែមែនទែនហើយយើងមកដល់កន្លែងនេះគឺយើងថតផ្កាចាដល់ក្រហមដល់ស្កឹមស្កាយហើយទេសភាពពេលចិត្តថ្ងៃលិចចឹងណាហើយផ្លូវចេះបងប្អូនដែលធ្លាប់នៅតំបន់តាមស្រុកស្រែជនបទប្រហែលជាធ្លាប់ជីឲ្យបងប្អូនគឺផ្លូវកលុកកលាក់មានស្ពានកាត់ទឹកកាត់អូអីចឹងទៅអូអេមតែម្ដងបងប្អូនតរមកទៅដល់កន្លែងខ្ទមមេបឹងគឺយើងរៀងឧបសគ្គបន្តិចហើយមកដល់កន្លែងនេះគឺខ្ញុំបានថតក្អែកបងប្អូនគឺក្អែក3 4គឺទុំនៅលើទូលដែលយើងចំណាំថតវីដេអូចំណាំពេលទឹកឡើងបងប្អូនហ្នឹងហើយជាទីទូលដែលយើងថតលក្ខណៈទេសភាពស្អាតហើយខ្ញុំក៏មកដល់ភ្លាមក៏សួរកូនមេបឹងឯណាប៉ាបតនាបាត់ហើយហើយកូននៅបឹងថាប្រហែលជាគាត់នៅក្នុងបឹងហើយខ្ញុំក៏ចាប់ផ្ដើមទៅរកគាត់ក្នុងបឹងការពិតហ្នឹងបងប្អូនយើងនិយាយលេងសើចទេគឺរៀបចំឲ្យគាត់ថតហើយរៀបចំឲ្យគាត់ចុះទៅដើម្បីបង្ហាញអំពីជីវិតពិតមេបឹងឬក៏កូនមេបឹងឬក៏ខ្ញុំផ្ទាល់តែម្ដងបងប្អូនគឺតាមតែចិត្តហ្នឹងបងប្អូនអើយមិនដែលចង់ទៅណាក្រៅពីស្រុកស្រែជនបទនិងស្រុកកំណើតរបស់យើងបងប្អូនគ្មានកន្លែងណាដែលរស់សុខស្រួលកន្លែងដែលជនបទឬក៏ស្រុកស្រែជនបទទីកំណើតរបស់យើងផ្ទះដែលយើងនៅរាល់ថ្ងៃហ្នឹងបងប្អូនអើយនិយាយពីថារស់ទៅមិនថាទូចមិនថាធំទេគឺក្តីសុខខ្លាំងមែនទែនហើយមេបឹងគឺគាត់ចាប់ដើមសវ៉ាបានមកប្រាវហ្នឹងគឺបានច្រើនដែរបងប្អូនហើយបងប្អូនឆ្ងល់ថា oyster គេរាវនៅក្នុងសមុទ្រសោះគេទៅប្រមូលផលនៅក្នុងសមុទ្រហើយឯងវិញមករាវនៅក្នុងបឹងការពិតហ្នឹងមិនមែន oyster ទេបងប្អូនគឺខ្ញុំដាក់ឈ្មោះឲ្យ oyster បឹងហ្នឹងការពិតគឺជាក្រុមទេប៉ុន្តែក្រុមនេះបងប្អូនបើថាបងប្អូនណាដែលមិនថែធ្លាប់ហូបបើសិនជាបងប្អូនយកទៅធ្វើបែបនេះដូចខ្ញុំដែលខ្ញុំធ្វើពីដើមវីដេអូមកបងប្អូនចាំមើលទីមួយកលៈពីមួយកលៈទៅមួយកលៈចាំខ្ញុំប្រាប់បងប្អូនថាគេធ្វើមិនឲ្យឆ្ងាញ់អញ្ចឹងបងប្អូនអាចយកទៅសាបានហើយខ្ញុំក៏មកបង្ហាញសម្រស់បន្តិចជាមួយកូនមេបឹងហើយបងប្អូនអើយនៅកន្លែងហ្នឹងក៏មានកៅឈូកដែរបងប្អូនមេបឹងក៏ដកទុកអញ្ចឹងទៅខ្ញុំយកមកថតដើម្បីឲ្យបងប្អូនបានមើលអញ្ចឹងទៅហើយបន្ទាប់មកយើងយកទៅត្រាំទឹកជាមួយអំបិលបងប្អូនត្រាំទឹកមួយអំបិលដើម្បីឲ្យអស់ដីអញ្ចឹងទៅហើយបងប្អូននៅទេសភាពកន្លែងផ្ទះមេបឹងគឺស្អាតខ្លាំងយកតែមែនតែម្ដងហើយមេបឹងក៏ចាប់ដើមបង្កាត់ភ្លើងបែបធម្មជាតិហើយនេះហើយបងប្អូនថាក៏គាត់សួរថាប្រពន្ធមេបឹងអត់មានទេមែនមកគាត់នៅម្នាក់ឯងទេក៏ពិតហើយបងប្អូនខ្ញុំនិយាយអត់តាន់អស់អញ្ចឹងគឺមេបឹងគឺគាត់មានប្រពន្ធគាត់នៅជាមួយគាត់រាល់ថ្ងៃនឹងឯងគាត់ចាប់ដើមថតវីដេអូអញ្ចឹងទៅបងប្អូនហើយពេលខ្លះខ្ញុំអត់តាន់ថតបានលុយបានកាក់អីទេប៉ុន្តែវិជាការស្រឡាញ់របស់ខ្ញុំអញ្ចឹងទៅខ្ញុំក៏នាំគាត់ថតអញ្ចឹងទៅដោយសារតែគាត់តនេដែរពួកគាត់រੂត្រីបន្តិចតួចទ្រាំចិញ្ចឹមជីវិតបានកូនតរៀនបងប្អូនបន្ទាប់ពីយើងដាក់អាំងបងប្អូនបន្ទាប់ពីយើងដាក់អាំងហើយយើងចាប់ដើមដាក់ទឹកត្រីកោះកុងចូលបងប្អូនហើយទឹកត្រីកោះកុងយើងធ្វើមិនចាំផ្អែមពេកទេមកល្មមមិនហើយបងប្អូនជាពិសេសបងប្អូនកុំភ្លេចជាមួយនឹងខ្ទឹមបំពងបងប្អូនហើយជាមួយស្ពីអីចឹងទៅយើងដាក់មកស្ពីស្រួយមកដាក់មកនិយាយពីថាអេមខ្លាំងយកតែមែនទេប៉ុន្តែមេបឹងគឺគាត់តំណប់ជាមួយត្រួយរៀងផងជាមួយនឹងស្ពីផងហើយនឹងខ្ទឹមបំពងផងហើយត្រួយរៀងរបស់យើងលក្ខណៈបែបធម្មជាតិបងប្អូនបេះភ្លាមហូបភ្លាមមិនបាច់លាងទឹកក៏បានដែរដោយសារតែនៅកន្លែងហ្នឹងគឺអត់មានឡានឬក៏ម៉ូតូហុយក្លិនផ្សែងក្លិននេះទេបងប្អូនគឺលក្ខណៈថាធម្មជាតិពិតតែម្ដងបងប្អូននិយាយទៅជីវិតមេបឹងជាមួយជីវិតខ្ញុំហ្នឹងដូចតែគ្នាទេបងប្អូននៅសិតតាអត់ក្រអញ្ចឹងទៅប៉ុន្តែគាត់ថាបងប្អូនណាមិនអាចចោលគ្នាបានទេបងប្អូនយើងអាចចោលអ្នកណាបានប៉ុន្តែបងប្អូនយើងមិនអាចចោលយើងបានទេមកដល់កន្លែងនេះហើយគឺយើងចាប់ដើមពុះបងប្អូនអើយពុះគ្រក់តែម្ដងបងប្អូនគ្រាន់តែឃើញហ្នឹងក៏តំណងនេះខ្ញុំបញ្ចូលបដៅលេបទឹកមាត់បដៅដោយសារតែនឹករសជាតិបងប្អូនគឺបើថាมันឆ្ងាញ់គឺមិនយកលុយទេហើយបងប្អូនដែលចង់មកសាកគឺមកសាកបានបងប្អូនអាចធ្វើឲ្យបងប្អូនហូបបានចុះសវាយបងប្អូនភ្លាមតែម្ដងហើយបងប្អូនខ្លះក៏គាត់បានខមមិនថាចង់មកប៉ុន្តែបងប្អូនគឺឲ្យតែបងប្អូនមកគឺខ្ញុំនឹងចាំទទួលហើយបងប្អូនអញ្ចឹងមកតាមដានការហូបរបស់មេបឹងទាំងអស់គ្នាបើសិនជាវីដេអូនេះបងប្អូននិយាយទៅមានការខុសឆ្គងពាក្យសម្ដីកន្លែងណាមិនសមរម្យសង្ឃឹមថាពុកម៉ែបងប្អូននឹងកាន់តែអភ័យទោសហើយបងប្អូនដែលមិនទាន់ follow បងប្អូនកុំភ្លេច follow ផងបើនឹងបានទទួលបានវីដេអូថ្មីតោះ let's go មកតាមដានការហូបរបស់មេបឹងឆ្ងាញ់តែប៉ុណ្ណា let's go អេម៉ងបងអើយជាតិហ្មង
Chết đúng. Tầm một poong ạ. Anh đi đặt tay con thịt máu. Chạy bật. Con bọn nè. Anh máu nè. Vui đấy ạ. Ngành nha bông bồn ơi. Ôi tớ bằng. Thấy không? Mà bụi mặt đấy. Vui điểm. Từ sập hiệp ngày lịch tiệc còi tiệc mày bằng bọn ơi còi cái tôm ôi bà bò dài trong bọn ơi sạch khang miền tên này ôi sạch à